ករណីលបែងចាក់បាននឹងកន្ទុយលេខដែលខុសច្បាប់អ្នកខណ្ឌតូកកក្រុងភ្នំពេញឥឡូវវិញគឺថាក្រុមប្រជាពលរដ្ឋបានធ្វើការរិះគន់ត្រូវអាជ្ញាធរខណ្ឌតូកកថាបិទភ្នែកធ្វើមើលមិនឃើញចំពោះទីតាំងចាក់បាននឹងកន្ទុយលេខដល់ធំមួយកន្លែងដែលជ្រកក្រោមហាងអ៊ីនធឺណិតកាហ្វេមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវលេខ231ក្នុងសង្កាត់ផ្សារដើមកោខណ្ឌតូកក ប្រជាពលរដ្ឋបានលើកឡើងថាទីតាំងមួយនេះគឺបានបើកលេងជាយូរណាស់មកហើយបាទដោយជារៀងរាល់ថ្ងៃគេឃើញមានមនុស្សចេញចូលចាក់បាល់និងកន្ទុយលេខជាហោហែមិនដាច់នោះឡើយតែគេមិនដែលឃើញមានអាជ្ញាធររឺសមត្ថកិច្ចមូលដ្ឋានចុះមកធ្វើការបង្ក្រាបឡើយដែលនេះប្រហែលជាគេត្រូវដងត្រូវផ្លែគ្នាហើយ ចំពោះករណីនេះលោកហ៊ុនសុធីអធិការខណ្ឌតូកកបានប្រាប់ANN ថាទីតាំងខាងលើនេះលោកមិនទាន់បានដឹងទេក៏ប៉ុន្តែលោកថានឹងឲ្យកូនចៅទៅពិនិត្យមើលសិន